ុំសុខភាពផងបានគុំទី2ទីណាទី2ទី6ថ្នាក់ទី6ថ្នាក់ទី6ជាតិតែញ៉ាំអង្គុយលេងមកពីរៀនអីហត់អាចអង្គុយលេងបានពីកុំលេងណា